ម៉ាក់អើយកូនសូមទៅឆ្លងឆ្នាំនៅក្រៅជាមួយមិត្តភក្តិមួយផ្លែតបានអត់? យីហើយឆ្លងឆ្នាំនៅតែអត់បានមែន? ម៉ែអើជិតដាច់ម៉ែយូយូកូនសូមចេញក្រៅម្ដងសោះហ្នឹងឯណម៉ែណឲ្យកូនចេញទៅណា។ ហែងចង់ទៅណាកដាយប់ហ្នឹងគ្មានឲ្យទៅឯនៅផ្ទះហ្នឹងឯង។ ឡើយសម្រាប់ថាម៉ាក់ឲ្យខ្ញុំទៅអត់? មើលមាត់អញណាអត់គឺអត់ឯង។ អូយអត់ទៅក៏បានដែរហើយដល់ការក៏បដ ாய் ទេផ្លានយកអាលើកតិចអស់ទៀតហើយអោទេវតាអើយជួយកូនចៅផងសូមឲ្យកូនចៅបានឆ្លងឆ្នាំទៅឆ្នាំណាក៏បានដែរឲ្យតែកូនចៅមានសេរីភាពសាធុសាធុ។ អេអេអេងើបភ្លឺហើយ។ ជួយណែគេហ្នឹងហើយខ្ញុំនៅណាហ្នឹងកន្លែងស្អីហ្នឹងប្លែកម៉េះគួរឲ្យខ្លាច។ អេហែងកាត់អីហ្នឹងក្តៅខ្លួនមែនដូចឡប់ចឹងអាហ្នឹងទៅហែង។ ណែហែងការងើបរួចហ្នឹង។ ម៉ាក់ម៉ាក់មើលម្នាក់ស្រីនេះណាគេហ្នឹងបើដាស់កូនហ៎? ហាហើយមិននៅអារិយាយូរទៅលេងស្គាល់បងស្រីខ្លួនឯងហើយមែន? ហាហើយណែគេអារិយា។ ហែងនឹងមិនអារិយាខ្ញុំមកយកទេម៉ាក់ដឹងវាកើតថៃទេងើបមកដូចខ្មោចចូល។ ហើយវាតែអញ្ចឹងឯងតាំងដើមហើយកូនមលាជន់វាទៅដូរអាវតិចទៀតតមកធ្វើការឡើយហើយ។ ចាម៉ាក់លុយមកឯ អេម្នាក់ស្រីនេះយើងសុំសួរមួយមើល។ OK សួរមក។ ចង់និយាយថាថ្ងៃហ្នឹងទីម៉ានខែអីហើយឆ្នាំអីគេ? ថ្ងៃហ្នឹងត្រូវជាថ្ងៃទី1ខែ1ឆ្នាំ2025។ អើយច្បាស់កាយហើយយើងពិតជាឆ្លងឆ្នាំមែននេះមិនមែនឆ្លងឆ្នាំធម្មតាណាឆ្លងឡើងហួសឆ្នាំហ្មងអើយទេវតានេះពិតជាស័ក្តិសិទ្ធិមែនតែដល់អញ្ចឹងទៅយើងចង់ខ្លាចវិញតែមិនទេនេះ។ ហេក៏ដឹងហើយហ្នឹងចូលឡានលឿនមកបច្ចេកដឹងកន្លែងធ្វើការលើចុយម៉ែទៀតឡើយនេះដល់ហើយចូលទៅបងទៅកន្លែងធ្វើការបងដែរហើយបាយ។ អេអត់ទៅមកសួរអីផងទៅបាត់អើយហើយកន្លែងធ្វើការស្អីវិញហ្នឹងធំម៉េះហើយយើងធ្វើការមកចើបើយកអត់ទៅបានប្រឡងបាក់ដប់ផងហ្នឹងឆ្លងឆ្នាំមកលើនេះធ្ងន់កយអញ។ ណែនាងកាត់អីនឹងមកដើរបុកខ្ញុំចឹង? អេថៃហ្នឹងមកពីយូរអីហ្នឹងមកឆោកន្លែងគេដើរធ្វើអីឆោខុសរបៀបខ្លួនឯងសោះហ្នឹងណា។ ឈួតមែនតែនហើយនេះ។ ណែលោកមិនហ្នឹងមកថាខ្ញុំឈួនហ្នឹងស្គាល់ខ្ញុំណាគេអត់មើលទៅមុខនេះហ่าសង្ស័យតែប្អូនខ្ញុំទៀតនេះ។ មែនតាមើលមុខនាងនឹងក៏ចេះមិនណយដែរ។ អេណែហ៊ានបែបបើខ្លាំងមែនណាហក់មិននិយាយបាយគ្នាមួយស្មាមកអត់ចេះនិយាយគ្នាញញ៉ៃច្រើនទេ។ កាងម៉េះហ្នឹង? ខ្ញុំកាងចង់មិនដែរខ្លាចចិត្តអើយទៅបានឯងមើលតែមុខនេះហ่าក៏ដឹងថាខ្លាចខ្ញុំដែរ។ ណែអ្នកនាងសម័យដល់ណាហើយហ្នឹងមនុស្សដូចខ្ញុំហ្នឹងមែនតែខ្លាចនាងអដេកចាំទៅ។ អេអារិយាអូយយើងនឹងខែងនេះ friend ហើយហែងសំមិញបាត់ទៅណាមិន OK មិនធ្វើការចឹងណែកុំប្រាប់ថាគ្រាន់តែសម្ភារជាប់ភ្លាមហែងខ្យល់ណាតិចគេនឹងក្បាលចេញវើយ។ ហើយណាគេទៅរៃអើយឈឺក្បាលឡាអញដូចជាស្អីខ្លះទេមនុស្សប្លែកប្លែកពេញហ្នឹងអូយតែធម្មតាយើងត្រូវតែសំដែងតាមហ្នឹងឯងបើយើងអត់សំដែងចឹងទេគេក៏ជាដឹងកាប់អត់ទេ។ មិត្តភក្តិគ្នាមែនហ្នឹង? ចាហ្នឹងឯងចំនេះលោកប្រុសតាជ្រាបសួរលោកប្រុស។ អេលោកប្រុយគេម្នាក់ហ្នឹងមនុស្សឈួតឆោកដាលផ្លូវហ្នឹង។ ណែហែងឈួតមែនគាត់គឺជាកូនប្រុសរបស់ម្ចាស់ក្រុមហ៊ុននៅនេះហ៎។ ហើយបានហើយយើងទៅវិញខ្ញុំនៅជាមួយមនុស្សសយដូចហ្នឹងណាកញ្ញាមុខភ័យសំដីលយ។ អេថៃហ្នឹងធ្វើចេញមកធ្វើដូចមានតែឯងចឹងគាត់ថាខ្ញុំនៅចង់ជួបលោកឯងខ្លាំងមែនហើយអញមិនដឹងជាស្អីទេចូលមកជួបតែមនុស្សចឹងចឹងក្តៅហ្មងឯង។ ណែអារិយាមិនលើហែងធុងឆ្នះស្បើម៉ែហើយណែកែអ្នកកែប្រាហែងនឹងពីមុនហែងមិនចឹងណាហែងសុភាពណា។ ចូលមក។ ជំរាបសួរលោកប្រធានហើយនេះអាប៉ែមួយដែលយើងជួបម្សិលមិញហ្នឹងតាអើយអញម្សិលមិញថ្ងៃគេឡើងពេចហ្នឹងឥឡូវជួបទៀត។ ដូចជាសភាពប្លែកឯងមិនក៏អត់ខ្លាំងដូចម្សិលមិញអញ្ចឹង។ អេសួរអញ្ចឹងចង់ដូចខ្ញុំមែនហ្នឹង? អូយបងចែកអូននៅបាញ់ខ្លាំងឯនេះ។ ហាលីនេះហើយអូនឯងមកធ្វើអីនៅហ្នឹងដែរ? គឺមកពីអូននៅបាញ់ពេកហ្នឹងឯងចុះបងនៅអូនវិញអត់មិនថ្ងៃហ្នឹងអត់សូវឃើញខ្ញុំអូនដើរលេងទៀតសោះ។ ឥឡូវបងរវល់ច្រើនណាតើមើលក្រុមហ៊ុនអីយោ Sorry អា baby អ៊ីវមើលញ៉ៃគ្នាអស់មើលកន្លែងសោះប្រធានក្រុមហ៊ុនស្អីច្រកចឹង។ ហាហាម្នាក់ស្រីនេះណាគេណងមិនបានមកនៅក្នុងបន្ទប់បាញ់ដែរចុះ? គេជាលេខាបបងហ្នឹងណា។ ចំហើយលេខាអីធ្វើខ្លួនចង់គ្មានហងសុកអីតិចសោះមើលមុខខកចាស់យកមកធ្វើលេខាដែរ។ អេណែអ្នកនាងមិនហ្នឹងមកសម្លឹងមើលលើមើលក្រោមខ្ញុំហ្នឹងចឹងមិនហ្នឹង? យេមកស្ដីវិញតែយកមកឡើងគ្មានជីវធម៌ហ្មងណា។ ហើយមិនដឹងជាអ្នកណាទេតែជាអ្នកដែលគ្មានសីលធម៌ពិតរហើយអ្នកនាងមកវិញតម្លៃខ្ញុំហ្នឹងគាត់ថាខ្លួនឯងល្អខ្លាំងណាស់ហ៎។ ហើយយើងល្អជាងឯងហើយនឹងឯងក៏គ្មានអ្នកដែលដូចយើងដែរត្រូវចាំ។ ចាសុំទោសផងប៉ុន្តែខ្ញុំអត់ចង់ខ្លាចទៅជាមនុស្សដែលមានសន្តានថោកហើយមានយត់អំជាងសពធានអញ្ចឹងឯង។ ណែនឹងឈួតប្រយ័ត្នយើងផ្ទះបែកមាត់ណាចេះឲ្យដឹងខ្ពស់ដឹងទៀតផង។ អេខ្ពស់ទៀតអីគេចង់និយាយថាខ្ញុំគោរពតែអ្នកមានសន្តានហើយនឹងចរិតល្អឯងហើយបើថាចង់ផ្ទះខ្ញុំណាផ្ទះលឿមកនៅយពងឈរចាំតា ហើយបងចែមកមួយក្មេងនេះវាថាឲ្យអូនហ៎ ណែហើយចង់ទូពិតស្អីហ្នឹងខ្លួនឯងជាអ្នកមករករឿងគេមុនសោះហ្នឹងឯង បានហើយជប់ថ្នឹងទៅលីណេងតែវិញសិនទៅបងត្រូវការពេលធ្វើការសិន ក៏បានចាំមើលនេះថ្ងៃ ណែនាងហើយនៅឆោអីទៀតទៅចាំយើងនៅក្រៅមុនទៅទីទៀតត្រូវទៅការជាមួយយើង អេទៅណាវិញហើយចាំបាច់អីដែលខ្ញុំត្រូវទៅជាមួយលោកហ៎ ក្រែងនាងជាលេខាខ្ញុំអីមិនត្រូវនៅជាមួយខ្ញុំគ្រប់ពេល អូយញ៉ៃញ៉ៃមែនទៅក៏បានដែរអេលោកហើយមិនបានមកកន្លែងនេះវិញចឹង មកដែលជាមួយនាងដែរ ណែឈួតមែនហ្នឹង និយាយមួយចវាយអញ្ចឹងមែនអរិយាស្នប់ចិត្តបង អូយមនុស្សប្លែកប្លែកមកទៀតហើយ បងខំរកអូននៅផ្ទះតែអត់ឃើញសោះហើយមកផ្ទះនេះធ្វើអីមែនមកធ្វើការធ្វើការអីនៅឡើងចឹងការងារគេតាហើយយូឯងចេះដឹងមែនខ្ញុំសួរអរិយាតាហើយយូឯងជាពីណាគេបានមកឆ្លើយជំនួសគេហ្នឹងខ្ញុំត្រូវសួរយូឯងវិញបានត្រូវសាច់ការអីមកញញៃគេពេលគេពងធ្វើការចឹងខ្ញុំមកសួរមនុស្សដែលខ្ញុំស្រឡាញ់តើខុសដែរខុសខ្លាំងអាព្រោះសួរខុសកន្លែងហើយដូចជាខ្វះពេល អេហើយថៃហ្នឹងមកឆ្លោះគ្នានៅកណ្ដាលហាងចឹងអត់ចេះខ្មាស់គេទេមែន ជួយដេញម្នាក់ផងនេះចេញផងកុំចេញមកខលរបៀបពេកហើយអរិយាជាមនុស្សរបស់ខ្ញុំព្រោះឥឡូវពុកម៉ងធ្វើការអ្នកផ្សេងគ្មានសិទ្ធិមកនិយាយជាមួយញញៃទេបើគ្មានការអនុញ្ញាតពីខ្ញុំ ហើយអាគាត់ហ្នឹងកាថៃហ្នឹងបានមើលតែទៅជាត្រង់ការពីខ្ញុំស្បើម៉េះហើយសតថៃជាមនុស្សរបស់គេទៀតអៀវ បងជាស្អីទេអរិយាបងទៅសិនហើយណាចាំមើលពេលចេញពីធ្វើការចាំបងមកយកបាច់ទេគេជាលេខារបស់ខ្ញុំខ្ញុំអាចជួយគេទៅផ្ទះវិញបានតើ អរគុណច្រើនហើយប៉ុន្តែបើចូលខ្ញុំទៅទេខ្ញុំអាចទៅជាមួយនឹងលោកប្រធានបានតា ច្បាស់នៅប៉ុណ្ណឹងឆាប់ចេញទៅហើយនាងក៏ដូចគ្នាថ្ងៃក្រោយមកធ្វើការអីណាកុំឲ្យមានគេផ្សេងមកញញៃខ្ញុំអត់ចូលចិត្ត អូចាខ្ញុំដឹងហើយហើយហើយថៃនឹងប្លែកប្លែកមិនទេ សុំហើយនេះដើម្បីហ្នឹងគិតអីបើខ្ញុំមកនៅកណ្ដាលខ្នល់ចឹង អោទេវតាអើយជួយកូនចៅផងសូមឲ្យកូនចៅបានឆ្លងឆ្នាំទៅឆ្នាំណាក៏បានដែរឲ្យតែកូនចៅមានសេរីភាពសាធុសាធុ រីតារីតា ខ្ញុំអ្នកគេហៅខ្ញុំមិញហ្នឹង គឺខ្ញុំតែអ្នកនាងមកឃើញខ្ញុំទេ ជួយម្ដាយព្រះជួយខ្មោច អ្នកនាងរីតាខ្ញុំណាឡើងទៅវសស្រស់ស្អាតអ្នកនាងមកថាខ្ញុំដូចខ្មោចអញ្ចឹង អូយតធីតាហ្នឹងទេវតាឲ្យចោះហើយមករកខ្ញុំមានការអីមែនតាំងពីយប់ហ្នឹង អ្នកនាងឯងដែលបួងសួងពីខ្ញុំខ្លួនឯងមិនសោះឯងក៏ភ្លេចលឿនម៉េះខ្ញុំទៅវិញឡើយហើយ អូចាំន័យថាទេវតាឯងជាអ្នកបំពេញបំណងប្រាថ្នាខ្ញុំមែនអូយខ្ញុំសប្បាយចិត្តណាស់នេះរំភើបយកមក គួរយល់ហើយធ្វើម៉េចខ្ញុំជាទេវតាល្អអញ្ចឹងឥឡូវបំណងប្រាថ្នារបស់អ្នកនាងបានសម្រេចហើយ អីគេទទួលបានសម្រេចហ៎មិនអត់ឃើញអីចុះ អ្នកនាងមិនជឿខ្ញុំហ៎ពិតជាបានសម្រេចមែនណាគ្រាន់តែអ្នកនាងមិនទាន់ដឹងខ្លួនបន្តិចទៀតអ្នកនាងបានសម្រេចហើយគឺនឹង អេទៅណានោះមកវិញភ្លាមបានសម្រេចអីគេអូហើយអញ្ចឹងឯងចុះហើយធ្វើមិនទៅចុះឥឡូវនេះខ្ញុំពងតែនៅឆ្នាំណានោះឡើងមកតច្រើនខ្លាំងបែរតែខ្ញុំសាប់នៅនឹងទៅអូយព្រះជាម្ចាស់ឲ្យជួយខ្ញុំផងយកខ្ញុំទៅវិញម្ដងទៀតមកខ្ញុំសុំវង ហើយយូរឯងកាត់អីហ្នឹងមិនមកទៅមកឈរយំកដាផ្លូវចឹងឯងនឹងប៊ីជីបុកវានេះណែឈរស្រួលបួតិចតិចឡានបុកងាប់ហ៎ ប៊ីជីបុកហ្នឹងមកពីខ្លួនឯងហ្នឹងមួយភ្លើជិះម៉ូតូអត់មានមកមនុស្ស ម៉ែនេះនិយាយចេញមកឆ្លើយទៀតណាមិនក្មេងបីមកអើមកពីណាហ្នឹងហ៎បានហើយខ្ញុំខ្ជិលបកកែជាមួយយូរឯងណាចេញទៅណាចេញបាត់បាត់ទៅសំខាន់ពេលចេញពីថ្នល់ហ្នឹងផងប្រយ័ត្នឡានអស់ ស្អីគេយូយូស្អីក៏ពិបាកស្ដាប់ម៉េះនិយាយធម្មតាទៅថៃហើយស្អីទេអញទៅក៏បានដែរ អេហើយអាអូនពីរនាក់នេះមាននឹងអីកើតឡើងមែនបានតឹងសរសៃកដាក់គ្នាសបើម៉េះ អាគាត់នេះលោកលីលោកលីឲ្យជួយមើលមកមួយហ្នឹងថោកណានិយាយរួមទៅច្រកអន់យកហ្មងវាយកស្រាមកតែវាយកមកដាក់មកតែខ្ញុំហ៎ អេមិញហ្នឹងយាយកចាស់នេះញីរត់ត្រូវខ្លួនឯង ត្រូវអញ្ចឹងហើយសួរបួតិចណាប្រយ័ត្នប៉លិសអុកកចូលគុកឡើយហើយ ម្នាក់ស្រីនេះឆ្លើយម៉េះលោកបលីម្នាក់ស្រីនេះមិនដឹងជាកាត់ឈួតស្អីទេមកទឹកពងខ្ញុំឡើងចង់បាយហើយនេះ បានហើយពីរនាក់ឯងឈប់ប្រកែកគ្នាបើតាមមកស្ដាប់ហេតុផលពីរនាក់ឯងនិយាយគឺខាងប្រុសបច្ចុប្បន្នមែនប៉ុន្តែมันប្រកាសថាខាងស្រីត្រូវទេដោយសារអូនឯងអាចប្រើអំពើហិង្សាបានហើយពួកអីនៅក្នុងច្បាប់វាខុសច្បាប់ហើយអូន លោកបលីអញ្ចឹងខ្ញុំមានអ្នកខុសណាស់ហើយម្នាក់ស្រីនឹងជាអ្នកខុសមែនលោកបលី ហេលោកប៉លីមិនត្រូវធ្វើចឹងខាញ់វាជាអ្នកមករករឿងខ្ញុំមុនតែ គឺថាក្នុងរឿងនេះពីរនាក់ឯងខុសរៀងៗខ្លួនចឹងទៅបងចង់ឲ្យពីរនាក់ឯងជាអ្នកដោះស្រាយគ្នាអូនដោះស្រាយដោយសន្តិវិធី ហើយលោកអើយ សុំទៅណាទៅណីកុំឲ្យជួបឲ្យគាត់នឹងទៀតឃើញមកឲ្យខ្ពើមមក ហើយព្រះជាម្ចាស់កុំឲ្យខ្ញុំជួបនឹងស្រីបែបហ្នឹងទៀតខ្ញុំស្ទះទ្រុងងាប់ឡើយ អារិយានេះយូរឯងបញ្ញាប់ចូលផ្ទះទៅខ្ញុំមើលទៅយូរឯងដូចបាយបាយមិនទេ អេបាយបាយមិនដឹងអត់តែខ្ញុំគិតថាយូរជាលោកប្រធានរបស់ខ្ញុំឯងកុំអីខ្ញុំចេះតជ្រុះសក់បាត់ហើយ អញ្ចឹងហើយនៅឆ្នាំបានទៀតណាណែខ្ញុំគ្រាន់តែប្រាប់ឲ្យហើយប្រយ័ត្នអត់រួចខ្លួន ស្អីហ្នឹងចង់ធ្វើអីខ្ញុំហ្នឹងអឺបានហើយខ្ញុំចូលក្នុងសិនហើយអាលោកប្រធានឈួត មានអីម្នាក់ស្រីហ្នឹងឈួតដែរតាតែតោះថងតាផ្លៃផ្លៃខុសពីគេខ្លាំងពេក អារិយាមិនហើយអ្នកគេជួយមកផ្ទះវិញហ្នឹងទៅធ្វើការបានតែមួយថ្ងៃសោះមានអ្នកជួយមកផ្ទះវិញទៀតអីក៏លោយម៉េះបងស្រី ចាខ្ញុំទៅតាមមកពីធ្វើការតាហើយមានការអីមែនឬក៏ចំណែកខ្ញុំចូលមកឲ្យបងស្រីបងម្នាក់អារិយានឹងដូចមិនទេ អារិយាឥឡូវហើយហ៊ានជាមួយបងម៉េះពីមុនហើយហ្នឹងណាបងឲ្យទៅឆ្វេងឆ្វេងស្ដាំស្ដាំហើយកុំមកហ៊ានជាមួយយើងណា សុំអញគ្រាន់តែនិយាយសាក់ចិត្តគេលេងសោះឥឡូវដឹងរឿងគេមែនតើបាត់អូយហើយម្នាក់អីអារិយានេះអីក៏ខ្សោយស្បាម៉ែឲ្យបងស្រីជន់បាន ណមកមីនឹងវាធ្វើម៉ាក់ អត់ទេខ្ញុំហត់ខ្លាំងណាស់មិនដឹងជាធ្វើការស្អីទេមិនតបានចូលរៀនសកលផងហើយថែមទាំងគ្មានចេះស្អីទៀតអញចិត្តតែច្រៀងអត់ប្រយោជន៍ហ្នឹង សួស្តីអ្នកនាង ហើយឯងមានដេចាវូស្អីហ្នឹងមិនបានមានអារម្មណ៍ថាដូចធ្លាប់ជួបទេវតាហ្នឹងចឹង អ្នកស្រីអីក៏ភ្លេចលឿនម៉េះគ្រាន់តែខ្ញុំឲ្យអ្នកស្រីមុនគេសោះ ស្អីគេមកមុនអីគេចង់និយាយពីអីហ្នឹងខ្ញុំអត់យល់ទេអូខ្ញុំចាំបានអីទេវតាឯងហ្នឹងមិនអ្នកនាំឲ្យខ្ញុំមកទីនេះហ៎ឥឡូវចាបើជ្រុលទៅជួបគ្នាហើយឆាប់នាំខ្ញុំទៅកន្លែងដើមខ្ញុំវិញភ្លាមមកខ្ញុំអត់ចង់នៅនេះទៀតទេ សំទោសផងអ្នកស្រីខ្ញុំមិនអាចធ្វើបានទេព្រោះរូបរាងកាយអ្នកស្រីបានដូរដល់អនាគតនេះហើយ អូហើយខ្ញុំធ្វើមិនទៅបានខ្ញុំអាចទៅវិញបានហើយបើខ្លួនប្រាខ្ញុំនៅទីនេះចឹងតិចខ្ញុំទៅវិញអត់បានហើយចុះនៅពេលហ្នឹងបើខ្ញុំទៅវិញអត់បានខ្ញុំកើតអីទៅ អ្នកស្រីនឹងក្លាយទៅជាមនុស្សដែលមានអាយុ43ព្រោះរឿងនេះមិនមែនលេងសើចដូចនៅក្នុងរឿងទេណា អូយអត់ទេខ្ញុំលែងហ៊ានស្ដាប់ទៀតហើយចុះរឿងដែលត្រូវធ្វើដើម្បីឆ្លងទៅពេលឆ្នាំ2000វិញហ៎ធ្វើមកយ៉ាង ងាយងាយអ្នកស្រីគ្រាន់តែរកបុរសម្នាក់ដែលមានចិត្តស្រឡាញ់អ្នកនាងខ្លាំងហើយដើរលេងជាមួយអ្នកនាងដាច់យប់ដល់ម៉ោង12នោះអ្នកស្រីនឹងអាចឆ្លងឆ្នាំទៅ2000វិញបានហើយចំឯងខំនិយាយមួយថ្ងៃដូចលក់បាត់ ហឡូបងសម្លាញ់ មានការអីមែនលីនេង ក្បាញ់ឥឡូវមិនក៏ផ្លែដាក់អូនខ្លាំងម៉េះបាយលេងស្លាញ់អូនហើយមែន ហើយត្រូវហើយខ្ញុំប្រាប់លីនេងឯងត្រង់ចោះខ្ញុំគ្រាន់តែយកលីនេងឯងមកកណ្ដោអារម្មណ៍ទេបើស្រួលជាអញ្ចឹងហើយយើងបែកគ្នាហ្មងទៅ បងចេះបីបាយធ្វើចង់ដាក់អូននេះបងចេះអស់ចិត្តសុខស្លាញ់យកដោយសារតែនេះលេខាថ្មីហ្នឹងមែន ហើយមិនដឹងទីស្អីអាអញឃ្លាននេះហើយធម្មតាឡើងរៀនក្នុងខ្លួនក៏គ្មានដែរមិនក៏មិនទៅអាទៅសុំគេហ្នឹងទៅ អេហើយយូរឯងមិននឹងយកអត់ចេះសុំខ្ញុំមុនទេ ចាំបាច់សុំទៅខ្ញុំសុំតោះខ្ញុំឃ្លានពេកហ្នឹងអាលុយមួយរៀលក៏គ្មានក្នុងខ្លួនទៀតសង្ស័យតែខ្ញុំមកដាច់បាត់សັບនៅក្នុងទេ ដាច់ពោះស្លាមិនកើតមើលស្ទាយទាំងខ្លួនយូរមើលឡើង Y2K ស្អាតហ្មងណាហើយមើលទៅឡើងដូចអ្នកមាន អីគេ Y2K អ្នកមានមិនមកមិនចេញនឹងដូចកូនអ្នកមានតែផ្ទះហ่ะក៏ខ្ញុំគ្មាននៅផង អេយូរអត់មានផ្ទះនៅទេ អេមិនហ្នឹងមួយថ្ងៃហ្នឹងលើតាយូរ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 ខ្ញុំមកអត់ចេះស្ដាប់ទេ យូរមកពីឆ្នាំណាហ្នឹងបានស្ដាប់ពាក្យហ្នឹងមិនបានពាក្យហ្នឹងឡើងពេញនិយមនេះមកឥឡូវទៅបានហើយយូរអត់មានផ្ទះនៅណាយ ហ្នឹងហើយខ្ញុំអត់មានផង បើអត់មានទេទៅនៅផ្ទះមួយខ្ញុំហ្មងទៅព្រោះអីផ្ទះខ្ញុំគ្មានអ្នកនៅដែរហ្នឹង អមហើយមិនខើកូនស្រីគេទៅដេកទៅជាមួយចង់ អេមិនដូចអីដែលយូរគិតទេ ស្អីវិញចុះ ខ្ញុំឲ្យយូរទៅនៅផ្ទះខ្ញុំសិនចាំពេលណាយូររកផ្ទះអីខ្លួនឯងបានចេញពីផ្ទះខ្ញុំក៏បានដែរ អឺចិត្តល្អម៉េះចង់ធ្វើអីខ្ញុំមែន ហើយធ្វើអីយូរឯងខ្ញុំមានសង្សារហើយខ្ញុំគ្រាន់តែអាណិតយូរឯងទេ អឺអញ្ចឹងក៏បានដែរឥឡូវខ្ញុំរកអីញ៉ាំសិន នេះជាផ្ទះរបស់ខ្ញុំ ហើយម៉ែអើយផ្ទះនេះធំម៉េះឡើងស្អាតហ្មងអាអេផ្ទះរបស់ខ្លួនឯងមែន អើយហៅខ្ញុំហាក់ទៅកុំហៅខ្ញុំខ្លួនឯងចឹងស្ដាប់ទៅមិនម៉េចទេអឺហើយនិយាយចឹងយូរឯងឈ្មោះអី ខ្ញុំឈ្មោះរីតានិយាយចឹងហាក់ឯងជាកូនសេដ្ឋីក៏មិនបានផ្ទះធំខ្លាំងម៉េះ ណែនេះខ្ញុំកូនសេដ្ឋីសបើម៉ារកលុយទិញ iPhone 17មិនទាន់បានផង អញ្ចឹងយូរឯងជាអីវិញចុះ ខ្ញុំគ្រាន់តែជាអ្នកធ្វើការនៅក្រុមហ៊ុនធម្មតាធម្មតាទេមិនទៅជាសេដ្ឋីស្អីដូចជាតាឯងនិយាយទេ ម៉ែអើយម៉ែ មិនមែនជាកូនសេដ្ឋីផ្ទះធំប៉ុណ្ណឹងហើយចុះទៅរកតែមនុស្សអត់ប្រយោជន៍ដូចខ្ញុំទៀតចាំមើលម៉ាក់ឯងតែខ្ញុំមកបានទៅវិញណាខ្ញុំនឹងធ្វើឲ្យម៉ាក់ឯងមើលស្នាដៃកូនស្រីម្នាក់នេះម្ដង ហេរីតាឯងកើតអីហ្នឹងចូលបន្ទប់រីតាឯងទៅខ្ញុំទៅដេកហើយ អេលីសាហើយពងតលេងអីគេហ្នឹង គ្នាពងលេង Roblox ហ្នឹងណា ហាអីគេ Roblox ហ្នឹងមើលទៅតំណងម៉េះហើយកៅអៅវាឡើងស្អាតហ្មងណា អេអារិយាហែងដូចជាតាមមែនតាណានេះសូម្បីតែហ្គេមដែលហែងចូលចិត្តជាងគេក៏ហែងភ្លេចការដែរ អឺអញហើយគួរធ្វើមកចឹងនេះអើយមានតែចាក់បដតាមហ្នឹងទៅអឺគ្នាមិនភ្លេចណាគ្រាន់តែច្រឡំតិចតួចហ្នឹងណាហើយធ្វើមិនបានយកបានកៅអៅស្អាតស្អាតចឹងហ៎ អើយហើយនេះយ៉ាក់ហ្មងណាអឺអាហ្នឹងគេហៅថា avatar ហើយដើម្បីបាន avatar ស្អាតស្អាតចឹងណាគ្នាដាក់ Roblox តាមរយៈ Darling Store រហូតហ្នឹងពួកអី Darling Store មានលក់ Roblox ដែលមានតម្លៃធូរថ្លៃនិងសុវត្ថិភាពទៀតហ៎ដោយនេះនេះនេះជាមួយគ្នាឲ្យមកកំភៃ អឺមានអីអែមែនតើយើងចង់រកដាក់ដែរនេះតែហែងកុំភ្លេចព្រៀនយើងពីរបៀបលេង Roblox ហើយឆាតទៅគាត់ផងឯង អើយហើយមិនដែរសូម្បីតែ Facebook ក៏មិនចេះប្រើដែរអើយឥឡូវអញអាណិតហែងអញដាក់ Roblox ពី page Darling Store ឲ្យមកខេចុះ អូយមែនអលីសាអរគុណច្រើនណាស់ណាយើងស្រឡាញ់ឯងខ្លាំងខ្លាំងហ្មងមានតែឯងឯងដែលល្អជាងគេនៅក្នុងឆ្នាំនេះហ៎អេលីសាយើងទៅសិនណាលោកប្រធានគាត់ខលមកយើងហ៎ អារិយាហេតុអីមិនបានលើកទូរស័ព្ទខ្ញុំ ខ្ជិលហ្នឹងណាដឹងថាលោកប្រធានហៅហើយខ្ជិលលើកហើយក៏ដើរមកហ្មងទៅ ហើយច្រិតនឹងកុំខ្មើតពេកនិយាយអញ្ចឹងយប់នឹងរៀបចំខ្លួនមកទៅកម្មវិធីជាមួយខ្ញុំ ហើយមិនបានខ្ញុំត្រូវទៅជាមួយលោកទៀតហើយ មកពីនាងជាលេខាយើងហ្នឹងហើយហាមបកែជាដាច់ខាតមិនហើយអារិយារៀបចំខ្លួនហើយនៅយូរម៉េះឲ្យលឿនមក ហើយចាំតិចទៅលោកហើយលោកខ្ញុំទៅលើហើយ អារិយាហែងទៅណាតាំងយប់ហ្នឹង ខ្ញុំទៅណារឿងខ្ញុំតាចាំបាច់អីត្រូវប្រាប់បងឯងដែរមែន ហើយអត់មានមិននិយាយចង់ជាមួយបងទេណាហើយហែងទៀតផងអ្នកមានបានហើយមិនធ្វើចរិតខ្មើចឹង ហ្នឹងត្រូវហើយខ្ញុំរកបានប្រុសអ្នកមានអីដែលឯងមើលថែខ្ញុំល្អជាងម៉ាក់ហើយបងឯងទៀតហ៎ ណែមីរីយ៉ានាងឯងស្រួលបួមួយអញតិចណា អេលីសា ហើយយូឯងណាគេហ្នឹងហ៎ ភ្លេចខ្ញុំបាត់ហ៎ ចំហើយណាគេចាខ្ញុំអត់ចាំឯនេះ ខ្ញុំជាមករុំថ្នាក់ជាមួយហែងកាលពេលនៅរៀនណហែងមានចាំខ្ញុំអត់ អូយើងចាំហែងបានហើយហែងឈ្មោះលីនីងនឹងត្រូវអត់ ហ្នឹងហើយខ្ញុំហ្នឹងហើយអេលីសាខ្ញុំមានរឿងចង់សួរហែងហើយក៏មានរឿងចង់ពឹងពីហែងដែរ អេអារិយាហែងលេង event អត់ ចំ event ហ្នឹងអីគេអាកម្មដែលលីសាប្រាប់យើងហ្នឹងមែនអូយឥឡូវគ្នារបួសសិនហើយណាមិត្តភក្តិហើយលេងម្នាក់ឯងសិនទៅណាពួកអីឥឡូវគ្នាកំពុងតែទៅវិធីជប់លៀងជាមួយលោកចែកហ៎ អមអីទេ friend តានឹងទៅគ្នាលេងតែឯងក៏បានដែរអើយអញឈប់លេង event ស្អីគេហ្នឹងឯងលេងឡើងដូចអាចលេងងប់លេងងប់រហូត អឺអញទៅដល់ហើយ អេយូឯងដើរមានមកមនុស្សឯង អេអាឌីនបានសិនហើយតិចទៀតអញទៅដល់ផ្ទះអញហើយឲ្យខ្ញុំសុំទោសផងមិញខ្ញុំរវល់និយាយមួយពួកម៉ាក់ខ្ញុំមក អើយទៅមិនអីទេចេះសុំទៅសុបួចឹងទៅខ្ញុំមានថាអី និយាយចឹងយូរអញលេង event ដែរមែន ហ្នឹងហើយខ្ញុំលេង event តាតាខ្ញុំលេងឡើងដូចអាចហ្នឹងចូលងាប់ចូលងាប់គ្មានអ្នកណាជួយទៀត ឥឡូវចង់ចូល GC ជាមួយខ្ញុំអត់ចាំខ្ញុំរៀនលេង មិនមែននិយាយលេងហ្នឹងហ៎អឺចឹងចាំអីខ្ញុំចូលក្រុមផងណាខ្ញុំកំពុងធ្វើការនៅលេង event ជាមួយផងខ្ញុំឈ្មោះលីសា ខ្ញុំ Alex ចឹងចាំខ្ញុំ add ចូលឥឡូវខ្ញុំរវល់សិនហើយ ចំហើយមិនអាលិចចូលផ្ទះរបស់មួយនោះចឹងតិចវាពុកម៉ាក់គ្នាអឺ ហែងគ្រាន់តែមកទីអញសោះឲ្យចង់ជិះប្រហែលម៉ោងណា អាឈួតអញមានស្អីជិះណាអញដើរមកហ្នឹងប្រងចង់ឲ្យអញមកលឿនដូចទៅ flash មែនអឺអាឌីននិយាយចឹងលីនីងបែកគ្នាមួយអាចែកហ្នឹងហើយមែន អឺអញលឺលីងនេះនិយាយថាបែកគ្នាហើយតែអញមើលទៅលីងនេះដូចមិនជាអស់ចិត្តសោះ ហើយទៅដូចអញអត់លីនីងក៏ជាធ្វើអីមួយហើយ អញក៏គិតដូចឯងដែរ និយាយចឹងអញសូម add ពួកម៉ាក់អញចូល GC នឹងដែរបានអត់ ស្អីគេអាពូម៉ែឯងមួយណាស្រីមួយណាប្រុស ស្រីហ្នឹងឥឡូវអញ add ចូលហើយចាំយប់ចាំនិយាយគ្នា រីតាចុះមកញ៉ាំអីមកខ្ញុំធ្វើឲ្យហើយហើយ ចំឆ្ងល់ម៉េះហាក់ឯងចេះធ្វើម្ហូបទៀតឡើងត្រង់ហ្មងណា គួរតែយល់ទឹកដៃខ្ញុំហើយថាអែមប៉ុណ្ណាឥឡូវសាកភ្លក់សិនទៅ អូយហើយឡើងឆ្ងាញ់មិនបានហាក់ឯងចេះធ្វើម្ហូបឆ្ងាញ់ចឹងខ្ញុំចង់ចេះដែរ ទៅចាំថ្ងៃណាខ្ញុំទៅនៃពីការងារចាំខ្ញុំបរៀនរីតាឯងធ្វើម្ហូប អូយអរគុណច្រើនណាស់ណាហាក់ហាក់ឯងល្អជាងគេលោកអើយនៅនេះក៏សំណុកសុខស្រួលម៉េះម្យ៉ាងដែរគ្មានម៉ាក់ណាមកជេរដល់នេះទេ អារិយាអើយអារិយាហើយអូនឯងមិនបានមិនដែល reply ឆាតបងចឹង អេហើយកាត់អីនោះ សង្សារខ្ញុំហ្នឹងណា call ទៅក៏មិនដែលលើក chat ក៏មិនដែល seen ទៀត ចំអាមួយនេះមានសង្សារអូយស្ដាយហ្មងហើយច្រឡំនឹងចិត្តលើវាបាច់តែបើវាមិនមានដូចមិនសមបើទាំងស្អាតឆ្លាតអ្នកមានហើយពូកែធ្វើម្ហូបទៀតអាណាមិនស្រឡាញ់ រីតាបានហើយណាឥឡូវខ្ញុំទៅ party គេហើយ ជុំហើយ party អីគេខ្ញុំសុំទៅដែរបានអត់ អត់បានទេ party ហ្នឹងទៅតែអ្នកមានមុខមានមាត់ទេ ចុយហើយមកវិញចុយឡើងឌីរូរឿងគេអត់មកកញ្ចក់ហ្មងណា អើយឥឡូវខ្ញុំទៅហើយរីតាមើលថែខ្លួនឲ្យល្អផង បងចែកអូននឹងចាំមកវិញថាព្រោះឯងនៅស្រឡាញ់នាងលេខានឹងទៀតអត់អាយ៉ាខ្ញុំមានរឿងមួយចង់ប្រាប់នាង មានរឿងអីមែនមិនបាននិយាយមកចាំបាច់ធ្វើកំសាន្តចង់ធ្វើអី ខ្ញុំនឹងបងចែកជ្រុលមានកូនជាមួយគ្នាបាត់ហើយឥឡូវគាត់ដែរក៏អត់ទទួលខុសត្រូវលើខ្ញុំទៀតដែរខ្ញុំបាក់ចិត្តខ្លាំងណាស់ ជុំមិនអាមួយនឹងច្រឹងចឹងវិញមិនជាមនុស្សត្រឹមត្រូវហើយឬមួយក៏ម្នាក់លីនេះនឹងសំដែងទេ ខ្ញុំសេះខ្លាំងណាស់រីយ៉ាកំរខ្ញុំផឹកទីមកអីនេះស្រែកយល់ អរិយាគ្នាមានរឿងចង់ប្រាប់ហែងមួយ អេអាឡិចហែងអែណាគេចុះជីស៊ីហ្នឹង អញមានអែណាគេអញអែពូម៉ែអញហ្នឹងហើយ ហែងអែគ្នាស្អីគ្មានប្រាប់អញមុនតិចសោះធ្វើទៅតាមចិត្តហែងហ្នឹងទៅ បានហើយលីងនីងចោះរឿងអាចេះនៅរឿងលីងនីងឯងគិតមិន មានគិតមិនអញមានកំណត់ចង់ធ្វើបាបនីលេខារបស់បងចេកហ្នឹងហើយ ចុយហើយម្នាក់ហ្នឹងលីនីងតាហើយវាចង់ធ្វើអីហ្នឹងហ៎ ស្អីនេះលីនីងឲ្យតែនិយាយចឹងមកដឹងតែមានកំណត់អាក្រក់ចង់ធ្វើអីដាក់គេហើយ ហើយចិត្តដឹងអីរឿងអញតែឲ្យគុំចាស់ចាំមើលតែអញដាក់ថ្នាំនៅក្នុងស្រាវាហើយឲ្យវាផឹកក្តីជាមួយប្រុសផ្សេងចាំមើលដឹងតែល្អមើលហ្មង លីងនីងឯងកុំធ្វើរឿងធំពេកហើយប្រយ័ត្នចូលគុកកថាបាន ស្អីចូលកុកសម្បត្តិធំអញនឹងចូលកុកអញមិនខ្វល់ទេសំខាន់អញចង់ធ្វើ អូនភ្លេចមើលលីសាធ្វើហើយចូលយូរហើយអត់មាននិយាយអីទេ តែគេនឹងលេចនាមលីសាហ្នឹង ឡើងហែងធ្វើជាផឹកទៅតែកុំផឹកមែនតើណាហើយហែងចាំមើលតែវាមានល្បិចអីទៀត អឺអញយល់ហើយហើយមើលមិនអញពីផឹកតាគង់អីចែករត់របស់គេបាត់ឥឡូវបានហើយលោកស្រីគាត់មកហើយ លីនីងនេះមករកអាលយាមានការអីមែននេះកុំប្រាប់ថាមករករឿងអាលយាក្រែងពួកយើងចប់គ្នាហើយតើ មិនចឹងទេបងអូនក៏ចង់មករាប់អានជាមួយអរិយាហ្នឹងណា អញ្ចឹងទេលោកប្រធានគឺលីនីងនាងមកប្រាប់ខ្ញុំថានាងមានកូនជាមួយលោកហ្នឹងណា ស្អីគេលីនីងយើងបានដេកជាមួយគ្នាពីការអីក៏ហ៊ាននិយាយចឹងប្រាប់គេម៉េះប្រយ័ត្នខ្ញុំអត់ទ្រាំមិនបានណា ទេបងមិនចឹងទេមិនដូចអីដែលអរិយានិយាយទេ អេអត់ដូចមិនកើតសូម្បីតែស្រានេះហាក៏មានថ្នាំដែរចង់ប្រកែកមិនវិញឥឡូវ នេះលីនីងបងមិននឹកស្មានថាអូនឯងជាមនុស្សចរិតអញ្ចឹងសោះឆាប់ចេញពីទីនេះភ្លាមតនបងនៅចិត្តល្អហើយអរិយានាងអត់អីណាយ ទេខ្ញុំមានកើតអីខ្ញុំគេមិនបានយកទៅខ្វាយផង មើលនិយាយខ្ញុំសួរព្រោះខ្ញុំបារម្ភណាស់និយាយអីអញ្ចឹងចាំកញែកប្រកាច់លើហើយ អើយនេះយើងកំពុងតែកើតអីហ្នឹងពេលដែលយើងឮពាក្យហ្នឹងហើយមិនក៏បែកដងយើងមើលទៅដូចជាលោតញាប់ស្បើម៉េះ អរិយាមិនអូន reply chat បងចឹងដឹងថាបងនឹកអត់ ខ្ញុំអត់ដឹងអីផង អញកាំងចឹកអត់ មិនអូនឯងនិយាយចឹងឯងអរិយាបងស្រឡាញ់អូនឯងខ្លាំងណាស់ណា សុំទោសផងយើងចប់គ្នាត្រឹមហ្នឹងទៅឲ្យខ្ញុំសុំទោសផងណាខ្ញុំមិនមែនជាអរិយាដែលហាក់ធ្លាប់ស្គាល់ទេ អរិយាឯងមិនក៏សំបាយពីម្នាក់ផងហ្នឹងចឹងពេលខ្ញុំស្ដាប់ម្នាក់ផងហ្នឹងនិយាយមកដូចអរិយាឯងហ្នឹងគេស្រឡាញ់គ្នាខ្លាំងណាស់ បើសិនជាខ្ញុំប្រាប់លោកប្រធានថាខ្ញុំមិនមែនជាអរិយាទេហើយខ្ញុំជាអ្នកផ្សេងមួយទៀតមកពី20ឆ្នាំមុនទៀតតែលោកប្រធានជឿខ្ញុំអត់ នេះយកឯងនិយាយអញ្ចឹងចង់បានន័យថាយកឯងជាមនុស្សដែលឆ្លងពី2025ឆ្នាំខាងមុខទៀតនិងយកឯងនិយាយមែនក៏និយាយលេង តែក៏មកសុំស្រឡាញ់យើងហើយអួយភ័យនេះ គឺមកពីខ្ញុំស្រឡាញ់នាងហ្នឹងណា ប្រធានអមកនិយាយអីអញ្ចឹងឯងអញមិនតែមានស្នេហាផងឥឡូវមានគេមកនិយាយអញ្ចឹងដាក់ទៅខ្ញុំអៀងឡើងរឹងខ្លួនអស់ហើយនេះគឺថាអូនយល់ព្រមអូនក៏ស្នេហ៍មួយថ្ងៃដែរកំពុងតែកាត់អីហ្នឹង អ្នកនាងម្ចាស់អ្នកនាងចិត្តបានត្រឡប់ទៅផ្ទះវិញហើយ អីគេខ្ញុំនឹង ណែទេវតាឈួតនិយាយឲ្យខ្ញុំបានយល់តិចមកខ្ញុំបបាក់គិតណា អ្នកនាងគិតខ្លួនឯងតិចទៅខ្ញុំរវល់ហើយខ្ញុំរវល់មើល K drama បាយបាយ ហើយមិនដឹងជាមកនិយាយហងងាប់ស្អីទេមកនិយាយហើយទៅវិញបាត់មកប្រាប់ចឹងនំតែឯងភ័យវិញហ្នឹង សុំទោសផងយើងចប់គ្នាត្រឹមហ្នឹងទៅឲ្យខ្ញុំសុំទោសផងណាខ្ញុំមិនមែនជាអរិយាដែលហាក់ធ្លាប់ស្គាល់ទេ អរិយាអូនឯងប្លែកខ្លាំងណាស់មិនមែនដូចពីមុនទេ ឥឡូវបានហើយអរិយាប្រាប់យកឯងហើយតើ ថានាងចង់ចប់គ្នាជាមួយយូឯងហើយកុំមកញ៉ៃញ៉ៃជាមួយអាលីយ៉ាទៀតប្រយ័ត្នខ្ញុំមិនបានប្រាប់ហ៎ឈប់សិនអាលីយ៉ាខ្ញុំសួរមួយមើល ចង់សួរអីក៏សួរឲ្យលឿនៗមកខ្ញុំចង់ទៅផ្ទះវិញ អាលីយ៉ាឯងមិនក៏សំបាយពីម្នាក់ផងនឹងចឹងពេលខ្ញុំស្ដាប់ម្នាក់ផងនឹងនិយាយមកដូចអាលីយ៉ាឯងនឹងគេស្រឡាញ់គ្នាខ្លាំងណាស់ បើសិនជាខ្ញុំប្រាប់លោកប្រធានថាខ្ញុំមិនជាអារិយាឯងហើយខ្ញុំជាអ្នកផ្សេងមួយទៀតមកពី20ឆ្នាំមុនទៀតតែលោកប្រធានជឿខ្ញុំអត់ នេះយូឯងនិយាយអញ្ចឹងចង់បានន័យថាយូឯងជាមនុស្សដែលឆ្លងពី2025ឆ្នាំខាងមុខទៀតនិងយូឯងនិយាយមែនក៏និយាយលេង អត់ទេមានណាខ្ញុំចេះតែនិយាយលេងទៅ វាមិនដែរនិយាយលេងគេនិយាយអញ្ចឹងទេ បើខ្ញុំនិយាយលេងមែនឲ្យខ្ញុំថាមកទៀតឥឡូវខ្ញុំដើរទៅផ្ទះមុនហើយ ហេអារិយាឈប់សិនចង់ដើរទៅផ្ទះម្នាក់ឯងមិនកើតយប់ហើយហ្នឹងចាខ្ញុំជូនទៅ អេឈប់សិន មានរឿងអីមែនអារិយា គឺខ្ញុំអត់មានរឿងអីទេគ្រាន់តែខ្ញុំឃើញទេសភាពតាមផ្លូវស្អាតហ្នឹងណា បើស្អាតអញ្ចឹងចុះទៅមើលនៅក្រៅលេងសិនទៅ គិតទៅមិនពេលយប់អញ្ចឹងទៅឡើងស្អាតហ្មង យូរឯងនិយាយអញ្ចឹងដូចមិនដែរដើរពេលយប់អញ្ចឹងណា ហើយខ្ញុំមិនដែលបានដើរលេងយប់មែនហ្នឹងម៉ាក់ខ្ញុំក៏ដែរប្រើខ្ញុំដើរលេងផងចង់ឯងបានខ្ញុំឯងមកឈរនៅទីនេះហើយជួបជាមួយលោកបាន អាលីយ៉ាទោះបីជាខ្ញុំស្ដាប់អាលីយ៉ាឯងនិយាយមិនយល់ពិតមែនប៉ុន្តែខ្ញុំចង់ប្រាប់អាលីយ៉ាឯងថាទោះអាលីយ៉ាឯងមកពីណាជាអ្នកណាក៏ដោយក៏ខ្ញុំនៅតែចូលចិត្តនិងស្រឡាញ់អ្វីដែលជាខ្លួននាង អេនេះមិនបានលោកប្រធានមកនិយាយអីចឹង អាលីយ៉ាខ្ញុំចង់ឲ្យយូឯងឈប់ហៅខ្ញុំថាលោកប្រធានទៀត ចង់បានអញ្ចឹងចង់ឲ្យខ្ញុំហៅថាមកទៅតែក៏មកសុំស្រឡាញ់យើងហើយអួយភ័យនេះ គឺមកពីខ្ញុំស្រឡាញ់នាងហ្នឹងណាខ្ញុំអត់ដឹងមិនដែរឲ្យតែពេលនៅក្បែរយូឯងម្ដងខ្ញុំមានអារម្មណ៍ថាចម្លែកហើយបេះដូងខ្ញុំវិញស្រែករកតែអាលីយ៉ាឯងម្នាក់គត់ លោកប្រធានមកនិយាយអីអញ្ចឹងឯងអាមនុស្សមិនដែលមានស្នេហាផងឥឡូវមានគេមកនិយាយអញ្ចឹងដាក់ទៅខ្ញុំអៀនឡើងរឹងខ្លួនអស់ហើយនេះគឺថាអូនយល់ព្រមអូនក៏ស្រឡាញ់មួយឯងដែរគ្រាន់តែអូនមិនហ៊ានគិតអីផ្ដេសផ្ដាសហ្នឹងណា មែនអីអាលីយ៉ាបងសប្បាយចិត្តខ្លាំងនេះ អូនក៏សប្បាយចិត្តខ្លាំងដែរបងអូនសប្បាយចិត្តខ្លាំងជាងបងឯងកូននឹង100អេនេះយើងកំពុងតែកាត់អីហ្នឹង អ្នកនាងម្ចាស់អ្នកនាងចិត្តបានត្រឡប់ទៅផ្ទះវិញហើយ អីគេខ្ញុំនឹងចិត្តទៅវិញហ៎ អាលីយ៉ានេះអូនឯងនិយាយជាមួយពីណាគេហ្នឹង គ្មានអីទេបងអូនគ្មានបាននិយាយជាមួយណាគេទេឥឡូវបានហើយយើងទៅផ្ទះវិញហ៎ អូយហើយខ្ញុំកាត់អីហ្នឹង Hello អ្នកនាងខ្ញុំសូមមកប្រាប់អ្នកនាងបន្តិចចុះអ្នកនាងចិត្តបានត្រឡប់ទៅផ្ទះវិញហើយ ណែទេវតាឆ្កួតនិយាយឲ្យខ្ញុំបានយល់តិចមកខ្ញុំពិបាកគិតណា អ្នកនាងគិតខ្លួនឯងបន្តិចទៅខ្ញុំរវល់ហើយខ្ញុំរវល់មើល K-drama បាយបាយ ហើយមិនដឹងជាមកនិយាយហងប់ស្អីទេមកនិយាយហើយទៅវិញបាត់មកប្រាប់ចឹងនំតែឯងភ័យវិញហ្នឹង អូនចូលផ្ទះសិនហើយបាយបាយ ឈប់សិនអូនបងអត់តន់អស់ចិត្តទេនេះ អូយចាំស្អែកជប់គ្នាទៀតសិនណាបង អត់ទេបងនឹកអូនឯងគ្រប់ពេលគ្រប់វេលាហ្នឹងអូនឯងអត់ដឹងទេ អូយអូនអត់ដឹងផងហ្នឹងបងអូនស្មានតែបងឯងមានអ្នកផ្សេងនៅក្នុងចិត្តឯតា ឆ្កួតអូនឯងនិយាយអីចឹងក្នុងចិត្តបងមានតែអាលីយ៉ាម្នាក់កត់អូនឯងត្រូវចាំ ចាបងឥឡូវអូនចូលក្នុងផ្ទះសិនណា អូខេអូនសម្លាញ់ជួបគ្នា tomorrow អាលីយ៉ា បងឯងមានការអីមែន បងមានរឿងនិយាយជាមួយឯងតិច អូខេមានរឿងអីក៏និយាយមកខ្ញុំចាំស្ដាប់ ហើយតាក់ទងជាមួយចែកមែន ហ្នឹងហើយបើខ្ញុំតាក់ទងគាត់ទៅមិន ហើយមិនឯងទៅដណ្ដើមសង្សារគេចឹង ណែបងខ្ញុំមិនដែលទៅដណ្ដើមបងណាគេទេណា ហើយកុំមកខកបងលេងលេងប្រាប់បងហើយហើយអីក៏ចរិតអត់ម៉េះ នេះបងឯងទៅស្ដាប់សំដីគេបងឯងស្ដាប់សំដីបងខ្លួនឯងឯងចុះ ឲ្យទៅស្ដាប់មិនបើឯងមិនដែលស្រឡាញ់នឹងឯងដែលជាបងចង់ផងហ្នឹងតាំងពីកើតមកប៉ាមិនដែលស្រឡាញ់យើងទេប៉ាស្រឡាញ់តែនឹងឯងទេនឹងឯងដែលក៏ថាក្នុងចិត្តរបស់យើងវាឈឺចាប់ប៉ុណ្ណា នេះបងអារិយាគេមានរឿងដល់ថ្នាក់ហ្នឹងផង គ្រួសារក៏មិនដែលខ្វល់រាល់ថ្ងៃនេះគង់តែមានម៉ាក់យើងទេដែលស្រឡាញ់យើងនោះកុំអីរាល់ថ្ងៃនេះយើងគ្មានអីសល់ក្នុងខ្លួនទេឯងមានយល់អត់ទ្រព្យសម្បត្តិអីហ្នឹងតាមមួយកាក់មួយសែនក៏គាត់មិនបានចែកឲ្យយើងដែរហើយកុំមកថាយ៉ាងអាក្រក់អញ្ចឹងអត់ហេតុផលយើងឈឺចាប់ខ្លាំងណាស់បានយើងស្អប់នឹងឯងដល់ថ្នាក់ហ្នឹងនឹងឯងមានដឹងអត់អារិយា ម៉ែជួយខ្ញុំផងមនុស្សដែលគេត្រូវប្រាប់ហ្នឹងមិនជាខ្ញុំទេតែគឺជាអារិយាបានត្រូវមិនបានទេខ្ញុំត្រូវតែជួយបងប្អូនរបស់គេត្រូវគ្នាវិញ ឥឡូវខ្ញុំសុំទោសផងដែលខ្ញុំអត់ដែលសូវយល់ពីបងហើយឥឡូវខ្ញុំអត់ចង់ឃើញបងប្អូនយើងជួបគ្នាចឹងហើយយើងត្រូវគ្នាវិញបានអត់? បងក៏មិនចង់ដែរដោយសារតែសម្ដីបងមិនសូវចេះផ្អែមដាក់ឯងហើយបងក៏ខុសបងសុំទោសណាអារិយាចាប់ពីថ្ងៃហ្នឹងទៅយើងនឹងធ្វើជាបងប្អូនល្អវិញណា ហាក់ហាក់ឯងមើលនោះ ហើយមើលអីគេ អេហើយហាក់ឯងមិនមើលនោះគេចាប់តុក្កតា រីតាឯងចង់បានមែន នឹងហើយចង់បានខ្លាំងតែខ្ញុំអត់សូវចេះចាប់ទេហាក់ឯងជួយខ្ញុំតិចមក OK បានតានេះតុក្កតា អូយឡើងខ្ជូតហ្មងហើយអរគុណច្រើនណាស់ណា អេខ្ញុំខំជួយហើយអត់មានអីឲ្យខ្ញុំវិញទេមែន អូហើយចង់បានអីគេវិញចាំខ្ញុំទិញឲ្យ អើយបើចាំទិញទេរបស់ហ្នឹងអត់ត្រូវការលុយទិញទេ អូខ្ញុំយល់ហើយពេញចិត្តនៅ ពេញចិត្តខ្លាំងហ្មងណា អេមិនមកភេខ្ញុំវិញចឹងមនុស្សច្រើនណាស់ ម្នាក់ម្ដងតារីតាអាចធ្វើជាសង្សារខ្ញុំបានអត់ ចង់អារិយាបងហាក់ឯង អេបែកគ្នាយូរហើយហ្នឹងណាហើយខ្ញុំក៏អស់ចិត្តពីគេដែរសំខាន់ឡើយខ្ញុំមានអារម្មណ៍ថាស្លាញ់គេតែឯងខ្លាំង ចាស់ខ្ញុំផងក៏បានដែរតាមពិតទៅខ្ញុំលួចក្រាស់ហាក់ឯងតាំងជួដំបូង អូយតែឥឡូវបានហើយព្រោះលើឯងខ្លាចជាសង្សារបងហើយតើបងសន្យានឹងធ្វើឲ្យឯងញញឹមរាល់ថ្ងៃហ្មង មានការអីមែនមូលី អញចង់ប្រាប់ហែងថាកុំមកបងអញទៀតហើយចាប់ពីថ្ងៃហ្នឹងទៅយើងដាច់គ្នាអញមិនត្រូវការមកចរិតអន់ដូចហែងទេ ហ៎ ហើយក៏ទៅយកសំណាងណាមានសង្សារឆ្លាតស្អាតហើយពូកែទៀតសំខាន់ពូកែធ្វើការងារហ្នឹងហ្មងអូយឡើងគួរឲ្យឆ្លាញ់ អូយថ្ងៃនេះសប្បាយចិត្តសាហាវហ្មងបានក្រាស់ធ្វើសង្សារលោកអើយគិតទៅណាក៏អៀនដែរ វាដល់ពេលហើយដែលយើងត្រូវបញ្ចប់ការងារមួយនេះ អូយកូនណាដឹងខ្លួនវិញហើយកូនដឹងអត់ម៉ាក់កេងភ័យរាល់ថ្ងៃលោកគ្រូពេទ្យកូនខ្ញុំដឹងខ្លួនវិញហើយយើងឆ្លងមកឆ្នាំ2000វិញហើយមែនអូហា អូនេះអ្នកនាងស្គាល់ឈ្មោះខ្ញុំដែរមែន នេះកូនស្គាល់ឈ្មោះលោកគ្រូពេទ្យទៀតកូនស្គាល់គេមែនអូអត់ទេម៉ាក់ខ្ញុំនិយាយហាក់តាហើយប្រហែលអ្នកទាំងពីរស្ដាប់ច្រឡំហីនេះគូពិតហ្មងណាមិនបាច់ទៅរកណាឆ្ងាយជំរឿរកវិធីញ៉ែលោកគ្រូពេទ្យមួយនេះសិន វាយើងឈឺក្បាលខ្លាំងម៉េះ មិនហើយកូនក៏អត់អីណែហើយកូនសង្ងប់ចិត្តមួយខែហើយ នេះខ្ញុំឆ្លងមកវិញហើយមែន អូនសំឡាញ់ទីបំផុតអូននឹងខ្លួនវិញហើយ ហ៎ចែក មិនបានកូនស្គាល់ក្មួយចែកចឹងមកអត់ដែរនិយាយពីគេប្រាប់កូននេះណានេះគុំថាកូនស្គាល់គ្នា ខ្ញុំថារកមកសប្រាយអារិយាឥឡូវអារិយាស្គាល់ខ្ញុំបាត់ហើយនឹងម៉ាក់ នេះមានរឿងអីឲ្យប្រកាន់ហ្នឹងខ្ញុំអត់យល់ទេ មិនចេះទេកូនគឺថាកូនចែកត្រូវជាគូទនឹងរបស់កូនយូរហើយតែម៉ាក់អត់ដែរបានប្រាប់ មែនតើម៉ែម៉ាក់ នឹងហើយកូន ខ្ញុំចង់ចេញពីពេលឥឡូវ ចេញធ្វើឲ្យកូនលឿនណាស់អត់ទាន់ជាស្រួលបួលផង ពីញាប់ទៅរៀបការជាមួយគូទៅដល់របស់កូនហ្នឹងណា យីកូននេះ សុំទោសផងតែពេលនេះខ្ញុំរំលងដែលខ្ញុំស្រឡាញ់ឃើញហើយទោះមានបណ្ដាសាអីក៏ដោយក៏ខ្ញុំទទួលយកដែរឲ្យតែបាននៅក្បែរលីស្នាសំណប់ចិត្តរបស់ខ្ញុំ អេកាត់អីហ្នឹងហើយមិនញ៉ាំទៅ គិតថាម៉េចបានខ្ញុំស្រឡាញ់លីសាយខ្លាំងម៉ែនេះដកចិត្តអត់រួចហ្មងណា អូយមិនដឹងជាស្អីអាឈ្មោះនេះមិនដឹងអត់អញអៀនណា